អូយនិយាយមែនបងប្អូនហើយតែចេននេះចាញ់កូនប្រពន្ធខ្ញុំគាត់តែលឺចេននេះចាញ់កូនភ្លាមមកលឺថាឃ្លានអីគឺជូនចេននេះទៅទិញញ៉ាំនឹងតែម្ដង ដឹងមកពីណាទៅចាញ់កូននោះ នេះទៅចាញ់កូនហី វាចាញ់កាពះ ហ៎ កាពះវាឃ្លាន កាពះឃ្លានឬក៏ចាញ់កូនឲ្យប្រកាសប្រកាស ចាញ់កូនវិញកាហើយ ហើយឃ្លានឃ្លានមួយថ្ងៃឃ្លានស៊ីប្រហែលមុខហីហ៎ កាន់មក មើលនេះអូយអាឡៃចាញ់កូនមែនអត់ អត់ដឹងដែរ អត់ដឹងហី អើយ ហើយ បើយើងមិនទាន់ដឹងទាន់តេះទាន់អីហ្នឹង ឥឡូវ យើងមិនដឹង ឥឡូវឥឡូវបងសួរមែនតើមកប្រាប់ពីរអ្នកដល់ចាញ់កូនមែនអត់ អត់ទេ ហ៎ អត់ទេ អត់ទេអាឥឡូវតើមានកូនអញ្ចឹងហ៎ ហ្នឹងហើយ ហើយចង់មានអត់ចា ហឹម ចង់មានអត់ចាអត់ចង់មានទេ នៅ អូប្រហែលឆ្នាំទៀត ទៀតមួយឆ្នាំទៀត អូមួយឆ្នាំទៀតហ៎ ចា ចាំមួយឆ្នាំទៀតបានយកកូនយកកូនបាន យកពីរបានណា អឺយកពីរយក ផង ភ្លួយ មួយស្អីមួយ យកភ្លួយឬក៏យកមក ភ្លោះរត់តែល្អទៀត ភ្លោះ ទុក ទៅល្អ ប៊ុំប៊ុំមែនណាមើលអាហ្វាហ្វុនទៅឆ្លងមកគេផ្ទុះហ្មង អូយសាហាវបងប្អូនទាំងគ្នាបាទមិនស្មានអាចេននេះមានទងន់មានកូនមានអីបាទ អត់បាញ់ទៅផាប់ប្រពន្ធបាញ់ទៅទិញ ដាក់លាខ្ញុំមកតងន់น่ะ ទងន់នៅអនឡាញជួអាចនៅចា នៅ ជួអាចទៅទៅបាត់វាបាត់វាបាត់ឆ្អស់វាបាត់ក្អួតហើយណារបស់ខ្ញុំ នឹង ណារបស់អាចេន នឹង នោះផឹកនោះផឹកឲ្យណាណៃដាក់ខ្ញុំផឹកមកឆ្ងល់ដល់ហើយ នេះទៅ អត់ទេផឹកណាផឹកដងផឹកដងផឹកដងខ្ញុំចង់ផឹកដងអត់ទេទេទេ ចាំផឹកដង នេះលះហងហ្នឹងមិនដែលស៊ីឡងមែនផឹកដង ស្រួលបួតិច ពេលខ្ញុំឃ្លានខ្ញុំឲ្យជឿទៅញ៉ាំទៅញ៉េដល់ពេលមកប្រើខ្ញុំទៀត ផឹកខ្ញុំកាន់ផឹក ឆ្ងាញ់ណាស់ហ្នឹង 10លើ10 ហាត់ឲ្យប្រពន្ធផឹកផងទេប្រពន្ធឡើងឃ្លាននេះ អ្នកផឹកណា អត់ទេចង់ផឹកដង អូយកុំជឿអត់កំងដងនេះកំងលហុង កំង ចង់ផឹក ដ ដង ងពីណានោះនេះលហុងសាបស្លៀម នេះទៅខ្ញុំអត់មានកម្លាំង មិនកម្លាំងមិនបាច់ផឹកទេមកមានកម្លាំងហើយបានហើយអូខ្ញុំនិយាយមែនប្រពន្ធខ្ញុំបាទឲ្យតែមុជទឹកមុជអីហើយទាញស្លេជុតមុខឡាកម៉ូយកមកជូតតែម្ដងបាទ តែមួយទឹកទេចាមួយទឹកដុសហ្វូមអីស្រៀបរយព្រោះអីខ្លាចស្អែកយមុខយើងអត់ស្អាតព្រោះអីស្អែកកម្មវិធីហ៎ ចង់ឲ្យថាស្លេជុតមុខរបស់យើងគឺល្អប្រសើរហើយមែនតើបងប្អូនទាំងគ្នាសំខាន់នៅថ្ងៃទី11ខែ5នេះមានគេទៀតអូសម្លាញ់ ចង់និយាយថានៅថ្ងៃទី11ខែ5ហ្នឹងមានការចាត់រង្វាន់ដ៏ធំជាមួយនឹងសិលីជុតមុខសេរីថ្មីនេះអ្នកនរគ្នាដែលគាត់ទិញហើយបំពេញលេខទូរស័ព្ទទីតាំងទៅចាប់យករង្វាន់ឡានធំម៉ាស់ MG រហូតដល់ទៅ2គ្រឿងម៉ូតូស្គូប2រហូតដល់ទៅ20គ្រឿងទឹកប្រាក់100ដុល្លាររហូតដល់ទៅ100រង្វាន់ និយាយទៅ ពិសេសហាជួបជាមួយនឹង idol ល្បីៗទៀតដល់ដូចជាកញ្ញារ៉ាប៊ី ចឹងសម្រាប់បងប្អូនដែលគាត់ទិញជាមួយសេរីជុតមុខសេរីថ្មីគឺបងប្អូនទាំងគ្នាមានឱកាសផ្សងសំណាងបាទរង្វាន់ធំរបស់យើងគឺឡាន MG ចំនួន2គ្រឿងម៉ូតូស្គូប2 20គ្រឿងនិងទឹកប្រាក់100ដុល្លារចំនួន100រង្វាន់បងប្អូនទាំងអស់គ្នាសំខាន់គឺបងប្អូនទាំងអស់គ្នាប្រើជាផលិតផលល្អហើយមានឱកាសផ្សងសំណាងទៀតណាបងប្អូនទាំងអស់គ្នាចឹងចាំការទៀតរួចរាន់ទិញទាំងអស់គ្នាណាបាទអូខេចង់ដឹងថាសេរីជុតមុខយើងល្អផលដល់កម្រិតណាឥឡូវនេះខ្ញុំនឹងបងប្អូនគ្នាទៅមើល feedback ទាំងអស់គ្នា Let's go បងប្អូនដែលគាត់មានបញ្ហាមុខមុនណាបងប្អូនទាំងគ្នាមកមើលវីដេអូនេះគឺត្រូវប៉កប៉កតែម្ដងបាទនិយាយទៅស្បែកមុខគាត់ពីមុនគឺមានបញ្ហាមុនខ្លាំងមែនតើប៉ុន្តែបន្ទាប់ពីគាត់បានប្រើប្រាស់ជាមួយសេរីជុតមុខឡាកម៉ូគឺស្បែកមុខគាត់គឺល្អប្រសើរជាងមុនបានច្រើនមែនតើតែម្ដងហើយបងប្អូនទាំងគ្នាមកមើលមុខបងស្រីមួយនេះបាទគឺគាត់បញ្ហាមុខមុននេះគឺមុនលក្ខណៈថាមុនខ្ទុះមុនបែកឈាមនិយាយទៅមុនសាហាវខ្លាំងមែនតើណាបងប្អូនទាំងគ្នាអានេះដូចថាមុនគ្រាប់បែកឡើងពោកធំធំបងប្អូនទាំងគ្នាប៉ុន្តែពេលគាត់បានប្រើប្រាស់ជាមួយនឹងសេរីជុតមុខឡាកម៉ូគឺស្បែកមុខគាត់បាទគឺចាប់ផ្ដើមក្រាបមុនហ្នឹងបងប្អូនទាំងគ្នានិយាយទៅបងប្អូនអាចមើលជាក់ស្ដែងបានគឺអត់មានវីដេអូកាត់តកាត់អីទេគឺគាត់ប្រើពីមួយថ្ងៃទៅមួយថ្ងៃគឺស្បែកមុខគាត់ធូរស្រាលទៅធូរស្រាលទៅណាបងប្អូនទាំងគ្នាឃើញអត់បាទនិយាយទៅស្បែកមុខគាត់ឥឡូវនេះគឺប្លែកពីមុនតែម្ដងបងប្អូនទាំងគ្នាកុំមកមើលស្បែកមុខគាត់ពីមុនគឺមានបញ្ហាអាមុនហ្នឹងខ្ទុះខ្ទុះនិយាយទៅមុននេះមិនដឹងថាមុនអីបងប្អូនទាំងគ្នាថាមុនគ្រាប់បែកមុននឹងខ្លាំងពេកហើយបន្ទាប់ពីគាត់ជូតសលេជូតមុខបានធូរស្រាលហើយក៏គាត់បានប្រើប្រាស់ជាមួយនឹងបាទឈុតមុខឡាកម៉ូទៀតបងប្អូនទាំងគ្នាអញ្ចឹងឥឡូវនេះគឺគាត់ទទួលបានជាមួយស្បែកមុខលក្ខណៈល្អប្រសើរឡើងមកវិញឡើងថា80% ចុះបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានបញ្ហាមុខមុនដូចបងស្រីបែបហ្នឹងកុំភ្លេចបាទប្រើប្រាស់ជាមួយសលេជូតមុខឡាកម៉ូនិងឈុតមុខឡាកម៉ូធានាថាបងប្អូនហ៊ានប្រើទៅទទួលបានជាមួយស្បែកមុខស្អាតតែម្ដងអ្វីរឹតតែសំខាន់នោះសម្រាប់បងប្អូនដែលគាត់ទិញជាមួយសលេជូតមុខសេរីថ្មីរបស់ក្រុមហ៊ុនឡាកម៉ូគឺបងប្អូនទាំងគ្នាមានឱកាសបាទឆ្នះរង្វាន់ឡាន MG ចំនួន2គ្រឿងនិងម៉ូតូស្ទូ2ចំនួន20គ្រឿងនិងទឹកប្រាក់100ដុល្លារចំនួន100រង្វាន់បងប្អូនទាំងគ្នាចាប់ពីថ្ងៃនេះតទៅគឺបងប្អូនទាំងគ្នាអាចទិញជាមួយសេរីជូតមុខសេរីថ្មីរបស់ក្រុមហ៊ុនឡាកម៉ូគ្រប់តំណាងចែកចាយ25ខេត្តក្រុងគឺបងប្អូនទាំងគ្នាទិញហើយកុំបោះចោលសម្បត្តិអបិសោះបងប្អូនទាំងគ្នាបំពេញលេខទូរស័ព្ទអាស័យដ្ឋានទីតាំងឈ្មោះបងប្អូនទាំងគ្នាយកមកដាក់ធុងឆ្នោតនៅថ្ងៃទី11ខែ5នៅផ្សារទំនើបខេមបងប្អូនទាំងគ្នាឬក៏បងប្អូនទាំងគ្នាអាចទិញហើយបងប្អូនទាំងគ្នាបំពេញលេខអាស័យដ្ឋានទីតាំងហើយបងប្អូនទាំងគ្នាផ្ញើមកក្រុមហ៊ុនឡាកម៉ូតែម្ដងខាងក្រុមហ៊ុនរបស់យើងនឹងដាក់ក្នុងធុងឆ្នោតរបស់បងប្អូនទាំងគ្នាតែម្ដងចឹងអ្វីរឹតតែពិសេសនោះគឺបងប្អូនទាំងគ្នាដឹងស្រាប់ហើយស្រាប់គុណភាពផលិតផលរបស់ក្រុមហ៊ុនឡាកម៉ូផ្ទុះខ្លាំងនោះដោយសារតែគុណភាពផលិតផលរបស់យើងសម្រាប់បងប្អូនដែលគាត់បានប្រើប្រាស់ហើយគឺបាត់ពិតពិតហើយគឺគាត់ផ្ដល់ feedback ឲ្យខាងក្រុមហ៊ុនតែម្ដងបងប្អូនទាំងគ្នាអាចមើលបានបាទ។